ជំរាបសួរនាងខ្ញុំពៀងសុខាជានាយកប្រតិបត្តិសិប្បកម្មវត្តថានកម្ពុជាហើយក៏ជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំឆ្នាំ2018ក្នុងឱកាសចូលឆ្នាំសកលនាងខ្ញុំមានសារដែលតកតងជាមួយនឹងធ្វើជាមនុស្សយើងត្រូវមានគោលដៅក្នុងជីវិតច្បាស់លាស់ហើយនឹងមានមហិច្ឆតាក្នុងនោះផងដែរយើងត្រូវមានការផ្ដោតនៅពេលដែលយើងមានការផ្ដោតយើងនឹងធ្វើអ្វីដែលយកចិត្តទុកដាក់ត្រង់នេះហើយអស់លោកលោកស្រីគិតថាការងារតូចធំគឺជារឿងសំខាន់ហើយយើងនឹងធ្វើរឿងដែលលំបាកទាន់វានៅស្រួលនៅពេលនោះយើងនឹងផ្ដោតធ្វើការងារនោះបានយ៉ាងល្អហើយជាពិសេសទៅទៀតគឺការអនុវត្តប្រចាំថ្ងៃការអនុវត្តប្រចាំថ្ងៃគឺវាមានសារៈសំខាន់ខ្លាំងណាស់ពីព្រោះយើងអនុវត្តយើងធ្វើរឿងដដែលដដែលឲ្យវាទៅជារឿងដែលស្ទាត់ជំនាញវានឹងជួយយើងចម្រើនការងារបានយ៉ាងប្រសើរជាពិសេសទៅទៀតក្រោយពេលដែលយើងអនុវត្តប្រចាំថ្ងៃអស់លោកលោកស្រីនឹងអាចតាមដានសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃនោះបានយ៉ាងល្អយើងនឹងរកឃើញនៅចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងក្នុងនោះទៀតក្នុងនាមជាមនុស្សម្នាក់ម្នាក់ត្រូវរកឲ្យឃើញខ្លួនឯងមនុស្សម្នាក់ម្នាក់មានចំណុចខ្លាំងនិងចំណុចខ្សោយរបស់យើងខុសៗគ្នាតែយើងត្រូវចេះប្រើចំណុចខ្លាំងរបស់យើងហើយក៏យើងចេះប្រែក្លាយចំណុចខ្សោយឲ្យក្លាយជាចំណុចខ្លាំងដើម្បីធ្វើជាអាវុធដើម្បីសម្រេចនៅជោគជ័យក្នុងជីវិតប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់ហើយជាពិសេសទៅទៀតលទ្ធផលដែលយើងត្រូវសម្រេចបានគឺយើងត្រូវចេះពេញចិត្តហើយនឹងរីករាយនៅមួយជំហានមួយជំហានដែលយើងទទួលបានបើសិនជាលទ្ធផលមិនទាន់ល្អអស្ចារ្យទេសូមកុំអស់សង្ឃឹមហើយត្រូវធ្វើខ្លួនឯងឲ្យល្អហើយជាពិសេសទៅទៀតត្រូវគិតថាថ្ងៃនេះជាថ្ងៃចុងក្រោយនៃជីវិតរបស់យើងហើយយើងនឹងធ្វើរឿងនោះឲ្យល្អបំផុតបើសិនជាយើងធ្វើរឿងថ្ងៃនេះមិនល្អជាងថ្ងៃម្សិលមិញយើងមិនគួរមានរូបយើងនៅថ្ងៃនេះទេហើយខ្ញុំក៏សូមផ្ដែផ្ដាំដល់អស់លោកលោកស្រីឲ្យធ្វើការតាំងចិត្តហើយនឹងមានការកំណត់ខ្លួនឯងយ៉ាងច្បាស់លាស់យើងត្រូវមានភាសាអង់គ្លេសហៅថា commitment commitment គឺជាការតាំងចិត្តហើយត្រូវតែមានការដាក់ពិន័យចំពោះខ្លួនឯងពីព្រោះអីកាលណាយើងបន្ធូរបន្ថយឲ្យខ្លួនឯងពេកមានន័យថាយើងនឹងអាចក្លាយជាមនុស្សធូររលុងហើយខ្ញុំចង់ឲ្យអស់លោកលោកស្រីក្លាយជាមនុស្សដែលមានការរត់បន្តឹងខ្លួនឯងឲ្យបានច្រើនជាងដែលយើងរត់បន្តឹងទៅអ្នកដទៃការគ្រប់គ្រងខ្លួនឯងគឺសំខាន់ហើយយើងក៏ត្រូវក្លាយជាមនុស្សដែលជាមនុស្សដែលពូកែគ្រប់គ្រងខ្លួនឯងត្រូវជាមនុស្សដែលពូកែថែសុខភាពពីព្រោះសម័យឥឡូវសុខភាពគឺជាទ្រព្យហើយសុខភាពសំខាន់ណាស់សូមកុំញ៉ាំអ្វីដែលខ្លួនឯងចង់ហើយឃ្លានយើងត្រូវញ៉ាំអ្វីដែលរបស់ល្អហើយមានសុខភាពល្អដើម្បីរស់បានយូរហើយនឹងត្រូវញ៉ាំអាហារឲ្យដូចជាថ្នាំសូមកុំញ៉ាំថ្នាំឲ្យដូចជាអាហារហើយជាពិសេសទៅទៀតនេះសូមឲ្យស្ត្រីទាំងអស់ក្លាយជាម្ដាយដ៏ល្អក្លាយជាអ្នកដឹកនាំដ៏ល្អដើម្បីក្រុមហ៊ុនប្រទេសជាតិសូមឲ្យក្លាយជាអ្នកដឹកនាំដែលជា leadership គឺជាមាតានៃមនុស្សជាតិហើយជាបរិសុទ្ធសូមឲ្យក្លាយជាលោកលោកឪពុកដ៏ល្អហើយជាអ្នកដឹកនាំដ៏ល្អដើម្បីស្ថាប័នក្រុមហ៊ុនក្រុមគ្រួសារហើយជាចុងក្រោយជាសារដែលនាងខ្ញុំសូមជូនពរទៅដល់ជនរួមជាតិទាំងអស់ទូទាំងប្រទេសឲ្យជួបតែសេចក្តីសុខក្នុងឱកាសឈប់សម្រាកប្រចាំឆ្នាំនេះសូមធ្វើដំណើរជាមួយក្រុមគ្រួសារប្រកបដោយសុភមង្គលសប្បាយរីករាយហើយនឹងជួបតែសេចក្តីសុខគ្រប់ក្រុមគ្រួសារសូមអរគុណដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ